លោកស្រីវិជ្ជាបណ្ឌិតដោយសារតែពេលយើងនៅខ្លីនាងខ្ញុំចង់ដឹងបន្ថែមទៀតដែរតកតងទៅនឹងការមករដូវមិនទៀងទាត់នេះជាភាពប្រក្រតីឬក៏មិនប្រក្រតីសម្រាប់មនុស្សស្រីចា៎ចា៎សួរថាតើបើសិនជារដូវមិនទៀងទាត់ឬក៏បញ្ហាទាំងអស់ហ្នឹងតកតងមួយវត្តរដូវហ្នឹងបើមានបញ្ហាសួរថាប្រក្រតីឬក៏អត់ចា៎ដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាភាពមិនប្រក្រតីសញ្ញាដែលផ្លែកនៃរដូវរបស់គាត់មានលក្ខណៈតិចជាង3ថ្ងៃ3ខែជាប់គ្នាគឺយើងមិនទាន់ចាត់ទុកថាគាត់ជាអ្នកដែលមានជំងឺវត្តរដូវឬក៏មានបញ្ហាទេផ្ទុយមកវិញបាទបញ្ហាអស់ហ្នឹងវាតជាប់គ្នាលើសពី3ខែទៅអាហ្នឹងគឺមានបញ្ហានៅត្រង់ណាមួយដែលតម្រូវឲ្យគាត់ត្រូវតែធ្វើការពិនិត្យស្រាវជ្រាវចា៎ចា៎ចា៎លោកស្រីជួយបញ្ជាក់បន្តិចដើម្បីជួយកាត់បន្ថយការឈឺចាប់នៅពេលដែលមករដូវថាតើស្ត្រីគួរអនុវត្តវិធីអីងាយងាយនៅខ្លួនឯងចា៎ចា៎វិធីសាមញ្ញដែលគាត់អាចអនុវត្តបានសម្រាប់ពេលដែលគាត់តែងតែជក់ពោះពីមករដូវចា៎អាចស្អំទឹកក្តៅអូនចាអាចស្អំទឹកក្តៅអូនអាចជាមួយនឹងទឹកកកចាទឹកកកបន្តិចទៅក៏បានតែកុំឲ្យធ្ងន់ធ្ងន់ខ្លាំងពេកចាអាចធ្វើការហាត់ប្រាណបន្ថែមចាជាការហាត់ប្រាណលក្ខណៈថាស្រាលដែរមិនមែនថាខ្លាំងពេកទេចាហើយមួយទៀតនោះក៏យើងអាចទិញថ្នាំប្រភេទបំបត្តិការឈឺចាប់នៅកម្រិតគេហៅថា OTC គឺតាម pharmacy អីទិញទួចបានចាដូចជាប្រភេទបំបត្តិឈឺចាប់លក្ខណៈស្រាលផ្ទុយមកវិញក៏មានស្ត្រីមួយចំនួនគាត់ធ្វើរឿងអស់នឹងហើយគាត់ញ៉ាំថ្នាំប្រភេទបំបត្តិឈឺចាប់អីហើយប៉ុន្តែគាត់នៅតែមានការឈឺចាប់ដែរមិនអាចធំធាត់បានអានឹងដាច់ខាតគឺត្រូវតែទៅធ្វើការពិនិត្យហើយព្រោះវាមានអីលើសនឹងឯងចាបានជាយើងធ្វើកម្រិតនៃការថែទាំខ្លួនឯងនៅផ្ទះហើយវានៅតែមិនធូរចាចាស្ត្រីយើងអាចសង្កេតបានដែរទេលោកស្រីវិជ្ជាបណ្ឌិតនៅពេលដែលយើងគិតថាអាការៈនៃពេលដែលមករដូវហ្នឹងមានការឈឺចុកចាប់ខ្លាំងហើយដែលគិតថាវាជាបញ្ហាប្រឈមសម្រាប់សុខភាពមានជំងឺវត្តរដូវយើងអាចសង្កល់អីបានដែរទេសង្កល់ចាបើសិនជារៀងរាល់ខែក៏តែងតែមកចុកហើយចុកខ្លាំងដែលមិនអាចត្រឹមតែប្រើថ្នាំកម្រិតលេបបានចាអញ្ចឹងគាត់ត្រូវតែសង្ស័យថាគាត់នឹងអាចមានដុំសាច់ស្បូនប្រភេទគេហៅ adenomyosis ឬក៏ប្រភេទគិសដៃស្បូនម្យ៉ាងពួក endometriosis ហ្នឹងគឺវានឹងធ្វើឲ្យមានការឈឺចុកចាប់ខ្លាំងចាអញ្ចឹងទៅអ្នកខ្លះហ្នឹងក៏អាចប្រឈមមួយទៀតហ្នឹងគឺការដែលគាត់មិនអាចមានកូនពួកប្រភេទដុំគិសឬក៏ដុំសាច់អស់ហ្នឹងចាអញ្ចឹងគាត់ពួកគាត់ត្រូវគួរយកចិត្តទុកដាក់យ៉ាងម៉េចខ្លះដើម្បីតកតងទៅនឹងអាជំងឺវត្តរដូវនឹងលោកស្រីចាអ្វីដែលចាប់អារម្មណ៍ជាងគេគឺថ្ងៃខែចាគឺត្រូវមានការកត់ត្រាឲ្យច្បាស់ថាថ្ងៃដែលមករដូវដំបូងថ្ងៃណាចាចំនួននៃការមករដូវនឹងគឺរយៈពេលប្រហែលថ្ងៃឈាមរដូវរបស់គាត់នឹងច្រើនឬក៏តិចខុសប្រក្រតីចាអានេះឯងជាការចំណាំមួយល្អបំផុតដោយសារឥឡូវនឹងគេមាន app នៅលើទូរស័ព្ទទៀតសម្រាប់ឲ្យយើង note នៅលើនឹងបានយើងធ្វើតាមអញ្ចឹងក៏បានបើអត់ទេយើងក៏មានកូនសភៅឬក៏អា calendar របស់យើងប្រតិទិនរបស់យើងនឹងណាគឺយើងអាច note វាអញ្ចឹងទៅក៏បានដែរចាចាអរគុណលោកស្រីវិជ្ជាបណ្ឌិតដែលសារតែពេលវេលាយើងអស់ទៅហើយហើយនេះខ្ញុំសូមអនុសាសន៍ចុងក្រោយខ្លីពីលោកស្រីវិជ្ជាបណ្ឌិតតទៅនឹងប្រធានបទរបស់យើងគឺអាការៈមិនប្រក្រតីពេលមករដូវនេះចាចាសម្រាប់នាងខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូនថាតទៅជាមួយនឹងបញ្ហាវត្តរដូវបើសិនជាបងប្អូនកត់សម្គាល់ខ្លួនឯងថាមានភាពផ្លែកត្រង់ណាមួយចាបងប្អូនអាចអញ្ជើញទៅពិគ្រោះនៅមន្ទីរពេទ្យអូខីតយើងខ្ញុំដែលមានគ្រូពេទ្យជំនាញខាងផ្នែកឯកទេសនៅចាំជួយសម្រាលទុក្ខទរៈបងប្អូនចាក៏ដូចជាព្យាយាមរករោគវិនិច្ឆ័យជូនបងប្អូនហើយនឹងការព្យាបាលនឹងតែម្ដងចាហើយមួយទៀតហ្នឹងគឺតាក់ទងជាមួយនឹងការពន្យាកំណើតបើសិនជាបងប្អូនដែលមានរដូវមិនទៀងទាត់ល្អបំផុតត្រូវតែរកសេវាពិគ្រោះពន្យាកំណើតឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យបងប្អូនប្រឈមមុខជាមួយនឹងភាពចៃដន្យដែលយើងមានកូនដោយចៃដន្យដែលយើងមិនបានគ្រោងទុកចា៎ចា៎អរគុណលោកស្រីវិជ្ជាបណ្ឌិត